ពិធីបុណ្យសាលហបូជាបងថ្ងៃពិសេសក្នុងពុទ្ធសាសនាណាញោមណាតែដោយសារយើងមិនបានចាប់អារម្មណ៍យើងគិតថាបុណ្យចូលព្រះវស្សាប៉ុន្តែមិនមែនចូលវស្សាមួយមុខទេគឺបុណ្យអាសាលហបូជាបងក្នុងពុទ្ធសាសនាយើងមានបុណ្យកដឹកបូជាហើយបុណ្យសំពះព្រះខែបុណ្យមាឃកបូជាធ្វើចំពេញបរមីខែមាឃបុណ្យពិសាខកបូជាធ្វើបុណ្យចំថ្ងៃខែពិសាខហើយដល់ថ្ងៃហ្នឹងក៏ហៅថាអាសាលហបូជាគឺធ្វើចំខែអាសាឍបើអាសាលហបូជាក៏បានអាសាឍបូជាក៏បានណែប៉ុន្តែគាត់ជួនអីចំខួបកំណើតអានិវក្សេរបស់មនីបើថ្ងៃហ្នឹងឲ្យកើតចំពេញបរមីល្អណាបើប្រកក់ក៏ដោយខួបកំណើតក៏ដោយបាទមានអីខុសគ្នាទេបើណាប្រកបប្រកបប្រកបហ្នឹងអាហ្នឹងភាសានៅស្រុកខ្មែរយើងគេហៅទម្លាក់ជាក្រានផងប្រកបផងចេញខែទៀតអីក៏បានដែរឲ្យតែចង់ធ្វើញោមណាណែប៉ុន្តែយ៉ាងណាបើធ្វើពិធីមង្គលអានឹងគេហៅថាមង្គលមិនមង្គលការទេណាមង្គលដើម្បីបានសេចក្តីសុខចម្រើនដល់ក្រុមគ្រួសារព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រារព្ធលើកូនរបស់ឧបត្ថម្ភព្រះសិរីបុត្រថ្ងៃកើតគេធ្វើពិធីមង្គលអញ្ចឹងពិធីមង្គលមិនមែនពាក្យប្រកបហ្នឹងឯងមង្គលគឺគេហៅថាធ្វើពិធីមង្គលអញ្ចឹងមង្គលហ្នឹងមិនខ្មិចគឺដោយសារកាលតែដែលពីគាត់ចាញ់កនោះគាត់ចាញ់កតែចង់ហូបបាយក្រោយប្រសងទេចង់តែស្លៀកពាក់ស្បង់ជាពរទេដល់ពេលថ្ងៃមង្គលថ្ងៃប្រសូតហ្នឹងនិមន្តប្រសងមកប្រគេនចង្ហាន់រាប់បាតសមាទានសិលស្ដាប់ប្រសងសំដែងធម៌ទេសនាដើម្បីអីបានមង្គលសម្រាប់ក្រុមគ្រួសារនិងម្ចាស់ដែលត្រូវប្ររពធ្វើពិធីនឹងដល់មានបជន7ឆ្នាំធ្វើពិធីមង្គលម្ដងទៀតយ៉ាងហើយហើយមង្គលហើយក៏សុំព្រះសិរីបុត្របួសទៅក្រោយមកបានសម្រេចព្រះអរហន្តជាសាមណេរបជន7ឆ្នាំនឹងទៅអានឹងគេហៅថាធ្វើពិធីមង្គលមង្គលគម្រប់5ខែមង្គលគម្រប់1ឆ្នាំមង្គលគម្រប់2ឆ្នាំ
បាទតលាក់ជាក្រានបកកអីអាត្មាមិនដឹងទេដឹងគេបកករឿងអីបើអញ្ចឹងបើធ្វើពិធីមង្គលធ្លាប់ឃើញក្នុងកម្ពីដីកាពិធីមង្គលសំបីសម័យព្រះសំបីតែគេទទួលសមាជិកមកនៅក្នុងផ្ទះដោយអនាថបិណ្ឌអញ្ចឹងពេលដែលគាត់ទទួលអ្នកបម្រើមកព្រមព្រៀងតែធ្វើការជាមួយហើយរក្សាឧបោសថផ្ទះនេះគឺរក្សាឧបោសថបានយកក្រណព្រមអញ្ចឹងគាត់ធ្វើពិធីមង្គលមួយគឺពិធីមង្គលទទួលអ្នកមកធ្វើការថ្មីដែលព្រមរក្សាឧបោសថដោយគាត់ពិធីមង្គលទឹកដោះគោចិញ្ចឹមគោបានទឹកដោះដំបូងនាយគោបាលក៏ធ្វើពិធីមង្គលដែរឃើញទេអាហ្នឹងបានន័យថាអ្វីដែលបានថ្មីថ្មីគេហៅពិធីមង្គលព្រោះពាក្យថាមង្គលគេហៅថាសិរីសួស្តីសិរីសុខហ្នឹងហើយអញ្ចឹងបើយើងថាចេញខែទម្លាក់ជាក្រានបកកអីផ្សេងផ្សេងបើយើងយល់យើងថាពិធីមង្គលមង្គលហ្នឹងមិនមែនឲ្យដល់មង្គលដល់គេរៀបការមែនទេតាល់ដាក់មង្គលការហ្នឹងបានរៀបការថាពិធីមង្គលវាមានច្រើនអញ្ចឹងមង្គលដល់ក្មួយមនីមនីហ្នឹងឈ្មោះអ្នកប្រាជ្ញញោមមនីហ្នឹងណាព្រោះមនីប្រែមកថាអ្នកប្រាជ្ញដូចមែនទេកែវមនីផ្សេងអសផ្សេងបើថាម៉ោដាក់សអូណោដាក់សអីអាហ្នឹងមនីអ្នកប្រាជ្ញដូចនាមបញ្ញត្តិអាត្មាមនីប៉ាឡោចឹងហ្នឹងហើយមនីប៉ាឡោប៉ាឡោហ្នឹងប៉ាលៈអ្នករក្សាដល់មនីហ្នឹងអ្នកប្រាជ្ញបើគេគិតទៅតាមភាសាខ្មែរគេថាអ្នកដែលរក្សានៅបញ្ញាហ្នឹងចឹងនៅឈ្មោះចូលទៅបោះអបជាត្រូវតែឲ្យមួយម្នាក់ចឹងមកឲ្យតែបោះពិខុសហើយដល់មនីនេះអ្នកប្រាជ្ញប៉ុណ្ណឹងប្រាជ្ញអីទេណាមនីហ្នឹងណាអ្នកប្រាជ្ញបើចឹងអាត្មាមិនបញ្ជាក់អីឲ្យវែងឆ្ងាយទេនឹកឃើញថ្ងៃនេះបុណ្យព្រះអាត្មាចង់រំលឹកពិធីបុណ្យព្រះឲ្យញោមស្ដាប់នៅក្នុងថ្ងៃបុណ្យអាសាឡហបូជាហ្នឹងនៅក្នុងប្រទេសកម្ពុជាគឺយើងប្រពៃធ្វើគ្រប់អារាមវត្តកក្រឹកកក្រែងហើយអោបស្ទប់ជាមួយនឹងបុណ្យចូលព្រះវស្សាផងបានជាអាត្មាលើកឡើងថាអាសាលហបូជាឬអាសាទបូជាគឺធ្វើបូជាជូនចំពោះថ្វាយចំពោះប្រគេនចំពោះអតិសដៅចំពោះព្រះពុទ្ធសាសនាមានចំណុចពិសេសដល់ទៅ5យ៉ាងញោមស្ដាប់បន្តិចបន្តិចទៅដើម្បីបានយល់ដឹងខ្លះទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គចុះចាកអំពីឋានតោសិតដែលនៅជាសន្តុសេតទេវបុត្រគឺព្រះអង្គត្រូវយាងចុះមកចាប់បរិសន្ធិនាផ្ទៃរបស់នាងសិរិមហាមាយានៅក្នុងថ្ងៃ15កើតខែអាសាឍនឹងឯងណាញោមណា
ឹងថ្ងៃហ្នឹងព្រះនាងសិរិមហាមាយាគាត់សបិននិមិត្តសបិននិមិត្តហ្នឹងមានវិការៈច្រើនរហូតដល់មានសេះសមួយប្រមោយកាន់ដោយផ្កាឈូកដើរប្រតិសិនព្រះនាងសិរិមហាមាយារួចក៏ចូលទៅក្នុងឧត្តរខាងស្ដាំនៃព្រះនាងសន្និមត់ថាព្រះបរមសម្ពុទ្ធចុះចាប់បរិសន្ធិនាថ្ងៃនឹងឯងថ្ងៃនោះគឺថ្ងៃ15កើតពេញបរមីខែអាសាឍនឹងឯងយល់ទេញាតិញោមថ្ងៃនឹងថ្ងៃព្រះអង្គចាប់បរិសន្ធិថ្ងៃនោះអញ្ចឹងមនីធ្វើពិធីមង្គលថ្ងៃនឹងល្អហើយចាំថ្ងៃកំណើតរបស់ព្រះពុទ្ធជាម្ចាស់ដែលលោកមកចាប់បរិសន្ធិចំណុចទី2ថ្ងៃដែលព្រះបរមពោធិសត្វនៅជាព្រះសុទ្ធត្ថលោកចេញទៅសាងបព្វជិយគឺចេញទៅសាងពភ្នោះគឺនៅក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍនឹងដែរហ្នឹងហើយព្រះអង្គចេញបួសដែលមនុស្សទាំងឡាយមិនអាចធ្វើបានដោយព្រះពុទ្ធជាម្ចាស់កាលដែលនៅជាព្រះសិទ្ធត្ថទេហេតុអីបានថាធ្វើមិនបានញាតិញោមមកអំពីថ្ងៃដែលទ្រង់ចេញបួសហ្នឹងគឺជាថ្ងៃដែលប្រសូតព្រះរាហុលតែម្ដងអញ្ចឹងព្រះរាហុលប្រសូតថ្ងៃនោះដែរថ្ងៃដែលរាហុលប្រសូតហ្នឹងគឺជាថ្ងៃដែលព្រះសិទ្ធត្ថលោកចេញបួសដែរអារម្មណ៍មួយនឹកកូនផងអារម្មណ៍មួយចង់ទៅបីថើបកូនផងអារម្មណ៍មួយខ្លាចពំពៀភ្ញាក់ផងហើយបើសិនជាវិភាគមិនដល់ចំណុចនេះអ្នកកាន់ពុទ្ធសាសនាទាំងឡាយអាចយកមកវាយតម្លៃទៅលើព្រះសិទ្ធត្ថកាលនោះថាសុខចិត្តបោះបង់ប្រពន្ធហើយនឹងកូនចោលដើម្បីទៅបួសយកសុខតែម្នាក់ឯងត្រង់ហ្នឹងធ្លាប់ឮគេសួរគេវិភាគគ្នាច្រើនណាស់ថាប្រពន្ធជាអក្យបុគ្គលដែរប៉ុន្តែព្រះអង្គសុខចិត្តយកសេចក្តីសុខតែខ្លួនឯងមិនគិតអំពីប្រពន្ធកូនបើតាមពិតព្រះអង្គពិចារណាច្រើនដងញោមបើត្រឹមតែសេចក្តីសុខមួយគណៈប៉ុណ្ណេះប្រកាសជាសេចក្តីទុក្ខនឹងនៅតែបន្តទៀតព្រោះអីព្រោះសេចក្តីសុខបែបហ្នឹងគេហៅថាសេចក្តីសុខនៅក្នុងវត្តដាក់អញ្ចឹងបើឱបទៅសោបជាមួយនឹងប្រពន្ធនិងកូននិងរាជសម្បត្តិនោះប្រកាសជាអត់បានត្រាស់ដឹងជាពុទ្ធហើយប្រកាសជាមិនអាចចម្លងសត្វលោកឲ្យរួចចាក់ទុកបានរួមទាំងនាងពំពារួមទាំងរាហុលផងឃើញទេញោមអាហ្នឹងឯងអញ្ចឹងបានសុខចិត្តចេញទៅបួសដោយសន្យាថានៅពេលដែលបានសម្រេចធម៌និងមកប្រុសនាងពំពានិងរាហុលតែបើសិនជាពេលនោះព្រះអង្គមិនទៅទេការត្រាស់ដឹងរបស់ព្រះអង្គក៏មិនមាន
រិះហុលហើយនឹងពំពៀននៅតែបន្តជាតិដដែលមិនចឹងទេញាតិញោមព្រោះអត់បានព្រះអរហន្តផងព្រះអត់បានលោកុត្តរធម៌ផងស្មើនឹងបន្តនៅជាតិកំណើតបន្តទៀតតែនៅពេលដែលព្រះអង្គបានត្រាស់ដឹងជាពុទ្ធសម្ដែងធម៌ប្រោះពំពៀពំពៀបានជាព្រះអរហន្តីចំណែកឯរិះហុលជាបុត្ររបស់ព្រះអង្គបច្ចុប្បន្ន7ឆ្នាំបានជាព្រះអរហន្តសម្រាប់ធម៌ជាន់ខ្ពស់អញ្ចឹងពួកគាត់ទាំងអស់ស្មើនឹងរំលត់កាយរំលែកខន្ធចូលព្រះនិព្វានអញ្ចឹងបានន័យថាប្រយោជន៍ភ្លាមយើងមើលទៅឃើញហាក់បីដូចជាពុទ្ធអយុត្តិធម៌ប៉ុន្តែគិតឲ្យស៊ីជម្រៅព្រះពុទ្ធនឹងស្វែងរកការរំដោះអ្នកទាំងឡាយឲ្យរួចចាកអំពីសេចក្តីទុក្ខបានឃើញទេញាតិញោមអញ្ចឹងថ្ងៃនោះព្រះអង្គចេញទៅបួសគឺនៅក្នុងថ្ងៃពេញបរមីខែអាសាឍនឹងឯងអានឹងចំណុចពិសេសទី2ចំណុចពិសេសទី3ថ្ងៃដែលទ្រង់ប្រដិស្ថាននៃព្រះធម៌ទេសនាដំបូងបានន័យថា45ព្រះវស្សាកំណើតដែលកើតធម្មទេសនាដំបូងគឺថ្ងៃ15កើតនឹងឯងអញ្ចឹងអត់ដែលទេសទេតាំងពីបានត្រាស់ដឹងពេញបរមីខែពិសាខមកពុទ្ធអត់ដែលទេសទេណាញោមណាញាតិញោមមើលពុទ្ធប្រវត្តិដឹងហើយពុទ្ធអត់មានបានទេសនាទេអត់មានសម្ដែងធម៌ទេត្រឹមមកឧទាននវាចាលោកពូលឧទាននវាចាអនិច្ចជាតិសង្សារាំងសន្ធិវិសាអនិវសង្ខការាំងកវេសន្តោទុក្ខជាតិទេបណ្ណបណ្ណងលោកពូលតែសត្វលោកអត់មានបានមគ្គបានផលទេសត្វលោកដែលមិនបានមគ្គមិនបានផលឈ្មោះថាមិនមែនជាធម្មទេសនាទេឃើញទេញោមញាតិញោមនឹងត្រូវយល់ចឹងបើនេះថាព្រះអង្គត្រាស់ដឹងពីខែពិសាខរាប់ពីពិសាខមកប្រហែលពិសាខជេអាសាទអាសាទហ្នឹង3ខែចឹងរយៈពេល3ខែនេះព្រះអង្គអត់មានធម្មទេសនាទេអត់មានទេតាំងពីការត្រាស់ដឹងឆ្នាំរកាមកណា3ខែហ្នឹងអត់មានការសម្ដែងធម្មកថាទេសនាដើម្បីឲ្យសត្វលោកណាបានសម្រេចមគ្គនិងផលទេតែមកដល់ថ្ងៃ15កើតពេញបរមីខែអាសាទនេះព្រះអង្គត្រូវសម្ដែងធម៌ប្រោះបញ្ចវគិនៅនឹងព្រៃអិសិបតនមិគទាយវ័នកាលនោះសម្ដែងដំបូងសម្ដែងធម៌អីញាតិញោមគឺធម្មចក្រកបវត្តនសោតគឺសោតមួយហ្នឹងគឺសោតសម្ដែងដំបូងបំផុតហើយជាធម្មទេសនាដែលជាថ្ងៃដំបូងនៃការសម្ដែងធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បន្ទាប់អំពីការត្រាស់ដឹងជាពុទ្ធមកអញ្ចឹងដែលថាលើកឡើងនៅធម្មទេសនាកាលនោះបញ្ចវគិទាំង5រូប5រូបមិនមែន5អង្គទេព្រះអញ្ញាកោដញ្ញៈផត្តយៈវបវបអសិជនិងមហានាម5រូបមិនបានមិនហៅ5ព្រះអង្គព្រោះមិនមែនជាតបជាតិទេពួកគាត់កាលនោះ5អ្នកហ្នឹងណាមិនមែនជាលោកសង្ឃទេក្រាន់តែស្លៀកពាក់ធ្វើរបៀបអ្នកបួសមានទ្រង់ទ្រាយស្បង់ជីវរឲ្យរបៀបអ្នកបួសប៉ុន្តែមិនមែនជាតបជាតិទេបាទនេះមិនមែនជាប្រសង់ក្នុងពុទ្ធសាសនាទេ
អញ្ចឹងព្រះអង្គត្រូវយាងពីអរុវេលាសនានិគមនឹងទៅដល់អិសិបតនមិគទាយវ័នបញ្ចវគិ5រូបនឹងរត់ចោលព្រះដោយគិតថាបំរើមិនបានត្រាស់ដឹងរហូតដល់សោយអាហារវិញហើយយើងមិនអាចថែបានទេព្រោះគ្មានការត្រាស់ដឹងទេរត់ចោលព្រះរត់ចោលព្រះទៅទៅនៅព្រៃដងព្រះអង្គត្រាស់ដឹងហើយព្រះអង្គយាងទៅនឹងដំបូងអត់ជឿព្រះអង្គត្រាស់ទេណាញាតិញោមអត់ជឿទេយើងគិតមើលតាំងពីខែពិសាខមកដល់ខែអាសាឍវា3ខែអត់ជឿព្រះអង្គត្រាស់ទេប៉ុន្តែព្រះអង្គសួរមនាលអ្នកទាំងឡាយតើពីមុនមកធ្លាប់ឮតថាគតនឹងដែលនិយាយតែខ្លួនឯងត្រាស់ដឹងទេថាមិនដែលចឹងបានព្រះអង្គសម្ដែងអំពីអត្តកលមដ្ឋានុយោគកាមៈសុខលិកានុយោគកាលដែលធ្វើខ្លួនឯងឲ្យលំបាកកាលដែលត្រេកត្រអាលនៅក្នុងកាមទាំងអស់នោះមិនមែនជាផ្លូវនៃការត្រាស់ដឹងទេមជ្ឈមបដិបទាមៈទាំង8សមាទិដ្ឋិសមាសង្កបោសមាវាចាសមាកមន្តោសមាអាជីវោសមាវាយាមោសមាសតិសមាសមាធិផ្លូវទាំង8នេះជាផ្លូវកណ្ដាលមិនធ្ងន់មិនស្រាលមិនលំបាកមិនធូរពេកមិនតឹងពេកផ្លូវលំមនឹងឯងជាផ្លូវនៃការត្រាស់ដឹងនឹងដើរទៅរកទីរំលត់នៃទុក្ខហៅថាអត្ថង្គិកបៈឃើញទេញោមអញ្ចឹងទាំងអស់ហ្នឹងនៅពេលដែលព្រះអង្គសម្ដែងធម៌ធម្មចក្រកបវត្តនៈសូត្រនឹងចប់នរណាបានសម្រេចធម៌មុនគេញោមគឺព្រះអញ្ញាកោដញ្ញៈឃើញទេអញ្ចឹងបានន័យថាធម្មទេសនានឹងគឺជាការកើតដំបូងនៅក្នុងថ្ងៃ15កើតនឹងឯងនិយាយឲ្យរួមទៅថ្ងៃនោះយប់ហ្នឹងបាទទេសនានោះថ្ងៃនោះគឺថ្ងៃ15កើតខែអាសាឍនឹងឯងអញ្ចឹងដល់ពេលបានសម្រេចមគ្គផលសំព្រះអង្គបានសាងបព្វជិយគឺព្រះអញ្ញាកោដញ្ញៈសំមុនគេគឺសំបុះជាភិក្ខុដែលបុះជាភិក្ខុនៅក្នុងថ្ងៃ15កើតខែអាសាឍហ្នឹងគឺជាកំណើតប្រសង់មុនគេហ្មងញោមប្រសង់លោកមានបដិស្ថានមុនគេគឺថ្ងៃហ្នឹងឯងដែលសល់ដល់ពួកអាត្មាគ្រប់អង្គនៅលើផែនដីនេះគឺដោយសារកំណើតដំបូងព្រះអញ្ញាកោដញ្ញៈលោកសំបុះមុនគេនៅក្នុងថ្ងៃ15កើតខែអាសាឍហ្នឹងឯងចឹងថ្ងៃនេះជាថ្ងៃខួបកំណើតលោកសង្ឃណាញោមណាយល់យល់ទូទាំងពិភពលោកគឺថ្ងៃនេះជាថ្ងៃកំណើតលោកសង្ឃបើអត់មានថ្ងៃនេះគឺអត់មានលោកសង្ឃទេឃើញទេញោមចឹងអ្នកណាបុះមុនគេគឺព្រះអញ្ញាកោណញ្ញៈហៅថាជាបុគ្គលដែលបានអេតតកៈរតញ្ញូអ្នកដែលដឹងរាត្រីវែងមុនគេគឺព្រះអញ្ញាកោដញ្ញៈបោះមុនគេបងអស់ក្នុងប្រសាសនានេះអញ្ចឹងយើងប្រពទី5ទី4នេះគឺជាការរំលឹកទៅដល់ថ្ងៃកំណើតដែលមានលោកសង្ឃបាទកំណើតដែលមានលោកសង្ឃមុនគេក្នុងព្រះពុទ្ធសាសនាឃើញទេញាតិញោមបាទអស្ចារ្យណាស់ណាកាលមុនមានតែព្រះពុទ្ធព្រះធម៌អត់តានមានព្រះសង្ឃទេមានចាំរឿងព្រាមពីរអ្នកដែលពួកពិនិចមកពីភូមិមីទេតផស្សៈនិងផលិកៈដែលគាត់
ជួញតាមរទេសហើយមកជួបព្រះអង្គដែលត្រូវម្ដាយកាលពី7ជាតិមុនកើតជាទេវតារក្សាដើមឈើនោះមកប្រាប់ថាកូនឯងទៅរកព្រះពុទ្ធទៅនៅក្រោមដើមពោធិព្រឹក្សបានទៅរកព្រះអង្គនឹងសម្បាទានយកបានតែសារណៈ2ទេហៅថាទ្វេវាចេកសារណៈគុំមិនមែនត្រៃសារណៈគុំទេណាគឺបានតែ2ទេបាទព្រះពុទ្ធពធចុះមិនគាត់បានប្រសង់បើប្រសង់អត់តានមានផងដល់អត់តានមានអត់បាន3គេបានតែ2នោះព្រះពុទ្ធពធហើយពេលនោះបានព្រះអង្គយកព្រះហស្ថលោកងែលបសីស័កនេះទៅបានសក់នឹង8សរសៃបកលឲ្យទៅតផស័កនឹងភលិកៈយកទៅធ្វើចេតិយមួយហៅថាសង្គតរចេតិយដែលសប្តាហ៍ថ្ងៃនៅប្រទេសភូមានឹងឯងដែលតម្កល់ប្រកេសធាត8សរសៃដែលបានពីព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងគាត់ជាឧបាសកមុនគេតែឧបាសកនឹងបានតែសារណៈ2ទេហៅថាទ្វេវាចេកសារណៈគុំអញ្ចឹងបានន័យថាជំនាន់គាត់មុនគេហ្នឹងគឺអត់ទាន់មានប្រសង់ទេមានតែពុទ្ធហើយនឹងមានតែពធអត់ទាន់មានត្រៃសារណៈគុំត្រៃបើប្រែតែ3អញ្ចឹងបាទទ្វេបើប្រែតែ2អញ្ចឹងបានតែ2ពុទ្ធពធនៅពេលដែលរួចពីថ្ងៃមរោចទៅចាប់ពីថ្ងៃពេញបរមីខែអាសាឍស្អែកឡើងចូលថ្ងៃមរោចទៅអញ្ចឹងមានប្រសង់ហើយពុទ្ធពធប្រសង់ឃើញទេមានប្រសង់ហើយចាប់ពីថ្ងៃហ្នឹងទៅរាប់ទៅស្អែកខាន់ស្អែកទៀតទៅគឺថាមានព្រះសង្ឃហើយគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃឃើញទេញាតិញោមអ្នកដែលបានសមាទានត្រៃសារណៈមុនគេឥឡូវយើងនិយាយមិញ2ទេគឺតផស័កនិងភលិកៈអ្នកដែលបានមុនគេត្រៃគឺជាព្រះបិតារបស់យសសកលបុត្រនឹងត្រូវជាប្តីរបស់នាងសុជាតាមិនបានគាត់បានមុនគេព្រោះនៅក្នុងថ្ងៃមរោចបញ្ចវគិ5រូបនឹងបួសបន្តគ្នាដល់ថ្ងៃ5រោចបានបួសអស់អញ្ចឹងពីថ្ងៃពេញបោ1អង្គ1រោច1អង្គ2រោច1អង្គ3រោច1អង្គ4រោច1អង្គ5រោច1អង្គ5រោចនឹងបួសអស់ហើយទាំង5ព្រះអង្គហ្នឹងបានព្រះសង្ឃនៅក្នុងលោកមានតែ5ព្រះអង្គហ្នឹងទេហៅថាបញ្ចវគិភិក្ខុ5អង្គតែនៅក្នុងថ្ងៃរំលងពី5រោចនេះយសសកលបុត្រនោះដែលជាកូនរបស់នាងសុជាតានេះដែលធ្លាប់សុំកាលពីនៅក្រោមដើមជ្រៃកាលដែលព្រះអង្គនៅជាព្រះសុត្ថមិនតាន់ត្រាស់ដឹងនោះណាមកបន់ស្រន់មកបួងសួងថាសុំឲ្យបានកូនប្រុសមុនគេដែលពេលសុំបាននឹងធ្វើបំណែនសែនរាល់ឆ្នាំអញ្ចឹងមួយឆ្នាំមួយធ្វើពិធីអញ្ចឹងហៅថាពិធីមង្គលគាត់ដែរណាព្រោះពិធីមង្គលគាត់ធ្វើសេចក្តីល្អនៅពេលដែលគាត់សំបានដល់ឆ្នាំទី20កូនហ្នឹងមិនកន្លោះ20ហើយបុយហ្នឹងមិនកន្លោះមែនទេខ្ញុំកន្លោះក្នុងថ្ងៃបន្ទាប់អំពី5រោចហ្នឹងយោះលោកភញាក់ឡើងកដាលត្រៀត
លោកឃើញផ្ទះរបស់លោកអ្នកបំរើអីផ្សេងផ្សេងនឹងឃើញដោយលំនាំពពុតចឹងខ្លះដេកទៅអាការៈឃើញមិនល្អខ្លះហៀទឹកមាត់ខ្លះដូចនៅក្នុងព្រៃស្មោសានចឹងបានលោកកើតមានសេចក្តីនឿយណាយក៏រត់ចេញពីផ្ទះទាំងយប់ទៅខ្ញុំក៏រត់ចេញពីផ្ទះទាំងយប់រត់ចេញពីផ្ទះទាំងយប់ឈ្មោះមកព្រៃអេសេបតនៈមិគទាយវ័នឯតើបានជួបព្រះអង្គទៅព្រះអង្គសម្ដែងអនុបពីកថាអនុបពីកថាចប់ពយោសំបុះទៅបានសម្ដែងព្រះអរហន្តមួយអញ្ចឹងព្រះអរហន្តមាន7ព្រះអង្គទាំងព្រះសម្មាសម្ពុទ្ធហើយព្រះសង្ឃមាន6ព្រះអង្គឃើញទេខ្ញុំពមេតានាងសជាតានឹងបៃតាដើររករកកូនរមមិនឃើញបាត់កូនដឹងតែណាមកដល់ជួបព្រះព្រះអង្គញ៉ាំងរិទ្ធមិនឲ្យឃើញព្រះយោះទេកាលណាឃើញខ្លាចក្លោកចិត្តកូនឯងមិនគួរណាមកបោះអញ្ចឹងទៅព្រះអង្គត្រូវសម្ដែងធម៌សម្ដែងធម៌អនុបពីកថាទៀតសុជាតានឹងប្តីរបស់គាត់នេះសូមឱកាសថ្វាយខ្លួនជាឧបាសកដំបូងគេបំផុតហើយបានត្រៃសរណគមនឹងឃើញទេគឺបបីដារបស់ពយោះឯឧបាសិកាគឺនាងសុជាតាយល់ទេញាតិញោមញាតិញោមជាងក្នុងកាលនោះព្រះភិក្ខុសង្ឃមាន6ព្រះអង្គរាប់ព្រះអរហន្តជាមួយនឹងពពុទ្ធមួយព្រះអង្គទៀត7ព្រះអង្គដល់ពេលសំឡាញ់របស់ព្រះយោហនឹងបាត់ពួកម៉ាក់ដឹងទៅណាឬតំណឹងថាមកបោះក៏នាំគ្នាដើរមករកដល់ក្នុងនឹងទៀតអេសេបតនៈមិគទាយវ័ននឹងទៀតសំបានចូលបោះសាងភ្នោះជាបព្វជិតទៀតក្នុងកាលនោះមានព្រះអរហន្តកើនដល់ទៅ61ព្រះអង្គទាំងព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងគិតថាបញ្ញវគិ5អង្គព្រះយោហ1អង្គ6មិទ្ធភៈព្រះយោហ54បូកនឹងព្រះសម្មាសម្ពុទ្ធបានទៀតព្រះអរហន្ត6ព្រះអង្គ61ព្រះអង្គ61ព្រះអង្គនេះជាស្នូលនៃការកកើតលោកសង្ឃណាញាតិញោមគឺមានព្រះសង្ឃជាស្នូល61អង្គនេះព្រះអង្គត្រូវប្រាប់ភិក្ខុទាំង60អង្គថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវចេញទៅផ្សាយសាសនាតថាគតកុំទៅផ្លូវមួយពីរអង្គអីត្រូវទៅផ្លូវមួយតែមួយអង្គបានហើយអញ្ចឹងបើលោកបែងចែកមកព្រះអង្គទៅផ្លូវមួយបានដល់ទៅ60ផ្លូវខ្ញុំរួមទាំងព្រះអង្គ61ផ្លូវអញ្ចឹងយើងគិតថា60ផ្លូវ61ផ្លូវហ្នឹងដែរផ្សាយលឿនណាខ្ញុំគឺដើរពន្យល់សំដែងធម៌ពន្យល់ធម៌ចឹងហើយបានផ្លែចង់បច្ចៈញោមថាថ្ងៃនេះជាថ្ងៃកំណើតលោកសង្ឃណាញាតិញោម Happy Birthday to Monk ហ្នឹងហើយកំណើតព្រះសង្ឃថ្ងៃនោះគឺជាថ្ងៃកើតព្រះសង្ឃកុំអីអត់មានទេអត់មានព្រះសង្ឃថ្មក៏អត់មានបានបួសបានអីចឹងដែរតែថ្ងៃហ្នឹងស្ថាបនាព្រះសង្ឃដំបូងថ្ងៃ15កើតពេញបរមីខែអាសាឍណាញាតិញោមណាហ្នឹងទី4ហ្នឹងដែលថាអាសាលហបូជាហ្នឹងពិសេសហ្នឹងគឺត្រង់ហ្នឹងដល់ទី5ទីបញ្ចប់ទី5គឺថ្ងៃដែលព្រះអង្គសម្ដែងរិទ្ធបដិហាហៅថាបដិហារយៈបដិហារយៈនេះ
ក្នុងមកមកការត្រាស់ដឹងរបស់ព្រះអង្គមានតែម្ដងនឹងគត់សំដែងណាញាតិញោមអត់មានទេមានម្ដងនឹងទេបរិហារយៈនឹងអញ្ចឹងពពុតមកព្រះអង្គមានតែម្ដងដូចគ្នាពពុតមុនមុនក៏អញ្ចឹងដែរបជនវែងក៏មានតែម្ដងព្រះអង្គសាមណគោដំយើងក៏មានតែម្ដងរិទ្ធិបរិហារនោះដូចម្ដេចបរិហារយៈនោះគឺមានហេតុភេទផ្លែកអស្ចារ្យដែលមិនអាចពិពណ៌នាឲ្យអស់ក្នុងពេលដ៏ខ្លីនេះបានណាញាតិញោមណាក្រាន់ថាពួកនិក្រុនពួកបរណកសបៈពួកសាសនាផ្សេងគ្រូទាំង6ដែលជាតួអង្គសំខាន់ក្នុងការប្រជែងឲ្យបរិស័ទមានជំនឿហ្នឹងមិនអាចយកឈ្នះពុទ្ធបានទេហ្នឹងហើយហេតុអីដើមកណើតដំបងដែលមានប្រសង់មានអីហើយតែនៅមានជំនឿមួយថាបើមានព្រះរហន្តបានមានអ្នកជឿបើអត់ព្រះរហន្តមានណាគេជឿទេបានសិទ្ធិឈ្មោះរាជកហសិទ្ធិនោះយកបាតក្លំច័ន្ទមួយដែលដែរតាមទឹកជាប់សំណាញ់គេយកមកឲ្យសិទ្ធិសិទ្ធិគិតហ្នឹងបាតក្លំច័ន្ទនេះបើសិនជាធ្វើសាកស្វែងរកព្រះរហន្តអាចនឹងមានអញ្ចឹងយកបាតហ្នឹងយកទៅភ្ជួរលើចុងអាស័យកម្ពស់60ហត្ថដាក់ចោលហ្នឹងញោមដាក់ចោលហ្នឹងពោះ60ហត្ថហ្នឹងហើយប្រកាសថាបើមានព្រះអរហន្តហោះទៅយកបាតហ្នឹងបានគឺសិទ្ធិជឿហើយថាហ្នឹងឯងសាសនាអ្នកល្អណាស់គឺមានព្រះអរហន្តអញ្ចឹងពេលនោះអត់មានទេណាពួកបរណកសបពុណ្ឌេរថៃអីផ្សេងផ្សេងហ្នឹងវាអត់ចេះហោះនោះញោមខ្ញុំចេះហោះតែវាគ្រាន់តែប្រាប់ថាប៉ណ្ណឹងជឿពួកអាត្មាទៅអាត្មាមិនបោកទេប៉ណ្ណឹងយកបានផុយប៉ុន្តែគួរណាស់លោកសិទ្ធិជឿទៅតែអត់ទេបើលោកម្ចាស់ណាអាចយកបាតក្លំច័ន្ទនឹងបានបានជឿប្រកាសអស់ចិត្តមួយអាទិត្យអត់មានញាតិញោមពួកបរណកសបៈញ៉ាំងកូនសិស្សថាឥឡូវពេលលោកគ្រូប្រងហោះទៅយកឯងរាល់គ្នាចាំចាប់ចាំចាប់លោកគ្រូហោះប៉ិនដឹងហើយឯងគ្រប់គ្នាដឹងហើយដឹងតែលោកគ្រូហោះអត់រួចហើយប៉ិនតែធ្វើដូចចាប់ប៉ុណ្ណាប្រាប់កូនសិស្សហ្នឹងអញ្ចឹងលោកគ្រូប្រងហោះវើកូនសិស្សអើយលោកគ្រូឲ្យកុំហោះចាប់ជាប់ទៅអើយប៉ិនដឹងបាច់ហោះទេឲ្យលោកសិទ្ធិជឿទៅហេអត់ជឿព្រោះអត់ឃើញផងរហូតដល់ព្រះបណ្ឌូភិលទ្វាជៈនេះហើយនឹងព្រះមុខលៀនលោកនិមន្តបណ្ឌបាទស្ាប់គេលែងដាក់បាតអស់ញោមមកក្រុងរាជគ្រឹះគេឈប់ដាក់បាតអស់ទៅណាក៏គេនិយាយអើយដាក់បាតឲ្យនរណារកបុណ្យរកកុសលរកព្រះអរហន្តអីទេដូចគ្មានព្រះអរហន្តផងសិទ្ធិដាក់បាតចោលមួយអាទិត្យហើយមិនឃើញព្រះអរហន្តណាយកបាតបានផងបណ្ឌូលៈភិរទ្វាជៈមើលទៅប្រភពព្រះមុខលៀនថាយ៉ាងម៉េចខ្ញុំកណាឬលោកម្ចាស់ព្រះមុខលៀនលោកអេតតកៈខាងរិទ្ធតទេមិនអាចទេប៉ុណ្ណឹងទុកឲ្យខ្ញុំកណាបណ្ឌូលភិរទ្វាជៈហ្នឹងលោកញ៉ាំងរិទ្ធខ្លួនលោកណាខ្ញុំហោះហ្នឹងហោះទៅញ៉ាំងរិទ្ធកាត់កពូលភ្នំនៅកពូលភ្នំមួយនៅចប់ក្រុងរាជគ្រឹះហ្នឹងដែលមានទំហំ3គីវុតហើយឲ្យអាកពូលភ្នំហ្នឹងហោះមកលើក្រុងរាជគ្រឹះទាំងមូលញោម
ចឹងមិនឯដល់មនុស្សទាំងអស់ឃើញអ្នកគ្នាឃើញច្បាស់ច្បាស់ច្បាស់ណាហើយក្នុងគម្ពីរធម្មបទលោកបញ្ជាក់ថាមានអ្នកខ្លះភ័យពេកចូលទៅពីងទឹកខ្លះយកចង្អេរក្របខ្លាចវាធ្លាក់មកណាញោមអញ្ចឹងលោកក៏រេអស់៣ជុំហើយបានផ្ទាត់យកទៅដាក់កន្លែងដើមវិញអាកពុះភ្នំហ្នឹងហើយក៏យកបាតចុះមកហើយសេដ្ឋីហើយលោកមិនបានបាតធម្មតាវិញដល់ទៅអាអ្នកនៅផ្ទះហត់ទៅរស៊ីទៅធ្វើការទៅស្រែទៅជាការទៅព្រៃអីគេអ្នកទៅក្រៅមកផ្ទះមកប្រាប់ទៅអូយអស់ចាណាព្រឹកមិញឃើញហេតុអស់ចាណាលោកម្ចាស់បណ្ដុលលភារទ្វាជាលោកញ៉ាំងរិតអញ្ចឹងចុះអញ្ចឹងអាអ្នកដែលអត់ឃើញណាញោមចង់ឃើញព្រោះយើងអត់មានទូរស័ព្ទថតទុកអូចង់ឃើញសុំឲ្យលោកម្ចាស់ធ្វើម្ដងទៀតនាំគ្នាលើកគ្នាមកដល់វត្តវេលវ័នឡើងពេញវត្តណាញោមណាដើម្បីចង់ឲ្យព្រះបណ្ដុលលភារទ្វាជាសម្ដែងរិតម្ដងទៀតដល់ហើយច្រើនណែនវត្តទៅបានពុពុតព្រះអង្គទ្រង់សួរអនន្តមនីលអនន្តចោះលឺសំលេងអីរញោករញាក់ដូចព្រានដែលបងត្រីហើយចែកត្រីគ្នាមិនត្រូវព្រះអង្គច្រើនតែសួរអញ្ចឹងអាចែកត្រីគ្នាមិនត្រូវដណ្ដើមបែបវញោកញាក់ពេញវត្តហ្នឹងហើយបានប្រាប់រៀបរាប់អញ្ចឹងក៏ព្រះអង្គហៅភិក្ខុទាំងឡាយថាចាប់ពីពេលនេះតទៅភិក្ខុណាសំដែងរិទ្ធដើម្បីឲ្យគេជ្រះថ្លាភិក្ខុនោះត្រូវបាត់គេទេញោមព្រះអង្គប្រយ័ត្នសិក្ខាបទនឹងមួយដែលលើថាព្រះអង្គមិនអាចឲ្យសាវកសំដែងរិទ្ធបានអាតំណឹងហ្នឹងវាលើដល់ពួកនេរថៃពួកបុរណកាសបៈទៀតអូអញ្ចឹងបានឱកាសទៀតហើយគេប្រើពាក្យថាឥឡូវពពុតហាមឲ្យសាវកហ្នឹងគ្មានណាធ្វើអីកើតទេអញ្ចឹងយើងដើរអួតទៀតអឺប៉ុណ្ងតាមគ្រូក៏មកខាត់គ្រូតាន់កំបីភ្នំមិនមែនតែមួយទេដល់7ភ្នំជុំវិញហ្នឹងយកមកទាំងអស់អឺគេអួតយ៉ាងទៀតទៅព្រោះដឹងថាប្រកបណាស់ថាពួកសាវកពុទ្ធសាមណគោដំលែងសំដែងរិទ្ធបានហើយព្រោះព្រះអង្គបញ្ញត្តិហើយមិនដែលធ្វើល្មើសវិន័យទេអញ្ចឹងក៏អាលឺហ្នឹងវាលើលឺមិនសូវស្រួលអាពាក្យហ្នឹងបានព្រះមហាក្សត្រពនាមប្របាទពំប្រសាយកសេចក្តីនោះមកចូលវត្តវេលវ័នទូសួរព្រះអង្គបើពិតព្រះអង្គដល់ចម្រើនឮថាព្រះអង្គបញ្ញត្តិមិនឲ្យសាវកសំដែងរិទ្ធព្រោះដើម្បីញ៉ាំងគេឲ្យជ្រះថ្លាបរិស័ទឲ្យជ្រះថ្លាតើពិតមែនឬព្រះអង្គព្រះអង្គថាមហារាជនោះពិតមែនហើយបបិទ្ធព្រះអង្គដល់ចម្រើនបើព្រះអង្គបញ្ញត្តិសាវកដូច្នេះពួកនិក្រិនពួកបុរណកាសបៈនិងសាវកប្រកាសជាបានដៃណាស់ព្រះអង្គបានព្រះអង្គថាមហារាជតថាគតបញ្ញត្តិសាវកតថាគតទេតែតថាគតមិនបានបញ្ញត្តិខ្លួនឯងទេឃើញទេញាតិអូននេះលឺតំណឹងដល់ក្រៅអូឯងស្មានថាបញ្ញត្តិសាវកខ្លួនឯងអត់ញ៉ាំងរិតសាមណគោដំញ៉ាំងរិតខ្លួនឯងអានោះហត់តែខ្លាំងញាតិអូហត់តែភ័យព្រះមហាក្សត្រប្របាទពំប្រសាសួរផ្លែតបើពិតព្រះអង្គចុះបើបញ្ញត្តិមិនឲ្យសាវកញ៉ាំងរិតឲ្យព្រះអង្គញ៉ាំងខ្លួនឯងអញ្ចឹងមិនអាក្រក់មើលពេកហើយដូចជាមិនសមទេបានព្រះសម្មាសម្ពុទ្ធព្រះអង្គសួរថាមហាបពិតធ្លាប់ដាំផល្លានុផលដែរទេថាធ្លាប់
ដូចជាផ្លែស្វាយដូចជាផ្លែខ្នុរជាដើមហើយព្រះអង្គធ្លាប់ពេលដាំហើយព្រះអង្គដាក់បទបញ្ជាថាយ៉ាងម៉េចបើពិតព្រះអង្គដាក់បទបញ្ជាថាឲ្យថែរក្សាដំណាំនេះឲ្យល្អមិនត្រូវឲ្យអ្នកណាបេះបើសិនជាអ្នកណាចូលមកបេះហើយយាមកាមបានល្អអ្នកនោះនឹងត្រូវទោសព្រះមហាក្សត្របញ្ជាអញ្ចឹងណាញោមព្រះអង្គសួរទៀតបើពិតមហារាជចុះបើសិនជាផ្លែនោះមហារាជចូលទៅបេះខ្លួនព្រះអង្គឯងតើសេនាកាមាត់ទាំងអស់ហ៊ានដាក់ទោសព្រះអង្គទេអីមិនហ៊ានព្រះអង្គព្រោះខ្ញុំព្រះអង្គជាស្ដេចហើយជាការរបស់ខ្ញុំព្រះអង្គអញ្ចឹងសេនាកាមាត់ទាំងអស់មិនហ៊ានដាក់ទោសខ្ញុំព្រះអង្គទេសេចក្តីនោះយ៉ាងណាមហារាជតថាគតបញ្ញត្តិតែសាវកតថាគតឯតាមិនមែនបញ្ញត្តិខ្លួនតថាគតឯណាឃើញទេញាតិញោមអានឹងឯងតំដឹងដឹងឯងដែលដល់ដឹងដល់លឺដល់ពរណកាសបៈហើយដែលធ្វើឲ្យអាអួតទាំងអស់ហ្នឹងវាដូចមិនសូវស្រួលទៀតណាញោមអញ្ចឹងព្រះមហាក្សត្រទូសួរតើព្រះអង្គត្រូវញ៉ាំងរិតព្រះអង្គនៅទីណាបានព្រះអង្គសម្ដែងថានៅក្រុងសាវត្ថីសម្ដែងរិតនៅទីណានៅលើដើមស្វាយឃើញទេញោមពរណកាសបៈគេមានសាវកច្រើនណាគ្រាន់តែលឺដើមស្វាយចេញបញ្ជាឲ្យសាវកទាំងអស់បរិស័ទគេទាំងអស់ដើរគោះដើមស្វាយចោលទាំងអស់អត់មានដើមស្វាយទេណាដល់សាវត្ថីក៏អត់ដើមស្វាយដែរបាននេះតែក្នុងពេលតែមួយថ្ងៃដើមស្វាយអត់មាននៅលើផែនដីនៃតំបន់នឹងទាំងអស់ឃើញទេញាតិញោមព្រោះដឹងថាចាំមើលយើងគោះដើមស្វាយចោលទាំងអស់តើសមណកោដំញ៉ាំងរិតយ៉ាងម៉េចដើម្បីឲ្យមានដើមស្វាយមានមនុស្សម្នាក់អ្នកដាំអ្នកថែស្វាយថ្វាយស្ដេចដល់ទៅពេលបេះស្វាយអស់ហើយនៅដើមស្វាយនឹងបេះលីងហើយនៅសាលាផ្លែមួយទេបាំងស្លឹកមើមឃើញស្រាប់តែថ្ងៃពេញបរមីខែអាសាឌនោះស្រាប់តែឃើញអាផ្លែស្វាយបាំងស្លឹកហ្នឹងញោមក៏ឡើងទៅបេះផ្លែស្វាយសង្ស័យបែបលៀបធំណាស្មានតែអស់ហើយនៅសល់ផ្លែល្អអើយល្អយកទៅថ្វាយស្ដេចដែលយកទៅថ្វាយស្ដេចមានបានថ្វាយណាមកតាមផ្លូវកាត់សួនឃើញពុទ្ធនឹងសាវកព្រះអង្គទេដូចមិនបាច់ថ្វាយស្ដេចព្រោះស្ដេចក៏លោកដឹងថាស្វាយអស់ហើយមិនដឹងថានៅសល់មួយនឹងទេអញ្ចឹងយកស្វាយនេះថ្វាយព្រះក្រាន់តែបេះស្វាយហើយនោះគេមកកាត់ដើមចោលបាត់ពួកដែលលួចកាត់ដើមមិញនោះញោមចោលអស់បេះស្វាយបានហើយកាត់ដើមចោលបាត់អញ្ចឹងថ្វាយព្រះអត់ថ្វាយស្ដេចទេណាថ្វាយព្រះព្រះអង្គទ្រង់ឆាន់ស្វាយទុំនឹងដល់ឆានស្វាយទុំនឹងហើយឲ្យព្រះអនន្តយកក្របស្វាយហ្នឹងយកទៅកប់ហើយយកទឹកមកលាងប្រហោះព្រះអង្គនៅកន្លែងកប់ដល់ស្វាយហ្នឹងណាញោមក្រាន់តែយកទឹកលាងប្រហោះព្រះអង្គកន្លែងកប់ក្របស្វាយហ្នឹងស្អាប់ដោះរមងញោមដោះភ្លាមហ្នឹងរហូតដល់150ហត្ថដោះលឿនណាបើលឿនណាហើយមានមែក5 150ហត្ថហើយមែក5បានន័យថាក្នុងពេលតែមួយហ្នឹងដោះភ្លាមហ្នឹងឯងអញ្ចឹងពួកពរណកាសបៈពួកស្អីស្អីហ្នឹងដើរគោះដល់ស្វាយហ្នឹងមិនទាន់មកដោះលឿនម្លឹងម្លឹងញោមហើយដល់ទៅ150ហត្ថហើយមានដល់ទៅ5មែកទៀតមែកធំធំណាអញ្ចឹងបានព្រះអង្គទ្រង់ញ៉ាំងរិតញាតិញោមធ្លាប់ឃើញគំនូរហើយនៅដើមស្វាយមានមែក5ហ្នឹងព្រះអង្គញ៉ាំងរិតព្រះអង្គមានរូបវិការៈយ៉ាងម៉េចញាតិញោមធ្លាប់ឃើញដែរឃើញគំនូរដែរហ្នឹងគឺជា
គេហៅថាយមកបដិហាគឺជាបដិហាដ៏អស្ចារ្យក្នុងព្រះសាសនានឹងមានតែម្ដងគត់នឹងឯងចឹងបានមនុស្សទាំងឡាយមើលឃើញគ្នាឃើញនរកឃើញប្រែតឃើញទេវតាបានគេថាមើលគ្នាឃើញទាំងអស់ញោមព្រះអង្គបើកលោកឲ្យមើលមើលឃើញទាំងអស់មនុស្សឃើញសេចក្តីទុក្ខរបស់ប្រែតប្រែតឃើញសេចក្តីទុក្ខរបស់នរកមនុស្សឃើញសេចក្តីទុក្ខរបស់នរកមនុស្សឃើញសេចក្តីសោករបស់ទេវតាទេវតាមើលឃើញព្រំចឹងទាំងអស់ហ្នឹងមើលឃើញគ្នាទាំងអស់នៅក្នុងរិទ្ធិបដិហារបស់ព្រះសម្មាសម្ពុទ្ធចឹងបានពួកបរណកាសបៈនៅក្លោកចិត្តវាមិនទៅមិនរួចនោះរត់ថាធ្លាក់ទលេក៏ស្លាប់ទៅរឿងហ្នឹងនោះវាវែងបាទអាត្មានិយាយខ្លីទេវែងរឿងហ្នឹងល្អណាស់ដោយសារអីដោយសារធ្វើអីអត់កើតទៅជាក្លោកចិត្តណាខ្ញុំបាទវាស្វាយកាប់ចោលអស់សម្រាប់មកដោះលឿនម្លឹងម្លឹងវាដូចថាហួសហេតុណាចឹងបានព្រះសម្មាសម្ពុទ្ធសំដែងធម៌បដិហានឹងចប់ក៏និមន្តទៅគង់ចាំព្រះវស្សានៅឯឋានតាវតឹងដើម្បីប្រោះពុទ្ធមេត្តានៅក្នុងវស្សាទី7អញ្ចឹងសរុបមកវិញដោយក្តីរៀបរាប់មកនេះមិនមែនជាពិស្ដាទេច្រើនណាស់ញោមអាចទៅរកវីដេអូឬខ្សែអាត់នៅក្នុង YouTube ដែលអាត្មាធ្លាប់ទេសនាថ្ងៃបុណ្យអាសាឡហបូជានឹងស្ដាប់ម្ដងទៀតមានចំណុចពិស្ដាល្អវែងជាងនេះអញ្ចឹងនេះក្រន់ថាថ្ងៃមង្គលរបស់ក្មួយមនីទេប៉ុន្តែវាចំថ្ងៃពិសេសគឺថ្ងៃអាសាឡហបូជាឬថ្ងៃអាសាតបូជាដែលយើងប្រពធ្វើចំណុចពិសេសអ្នកកាន់ពុទ្ធសាសនាដែលត្រូវធ្វើនោះគឺ5យ៉ាងទី1ថ្ងៃដែលព្រះអង្គទ្រង់បដិសន្ធិទី2ថ្ងៃដែលព្រះអង្គចេញសាងប្រភ្នោះទី3ថ្ងៃដែលព្រះអង្គទេសនាដំបូងទី4ថ្ងៃដែលកើតមានព្រះសង្ឃដំបូងលើផែនដីនេះនិងទី5ថ្ងៃដែលព្រះអង្គសម្ដែងបដិហារយៈគឺជាថ្ងៃនៅក្នុងថ្ងៃវិសាអាសាឡហបូជានេះឯងណាញាតិញោមណាហើយមួយទៀតថ្ងៃចូលព្រះវស្សាអញ្ចឹងថ្ងៃនេះថ្ងៃចូលព្រះវស្សាស្អែកឡើងភិក្ខុសង្ឃលោកបវរណាចូលព្រះវស្សាហើយណាញាតិញោមណាអញ្ចឹងសូមចម្រើនពរញោមញាតិប៉ុណ្ណឹងហើយសូមអនុមោទនាជ្រះថ្លាបុណ្យអាសាឡហបូជានឹងការសម្ដែងធម្មទេសនាប៉ុណ្ណេះចាប់ហើយហើយចម្រើនពរលាអ្នកអនុនេទាំងអស់គ្នាណាញាតិញោមណាត្រូវល្ងាចនេះឡើងយន្តហោះទៅប្រទេសអាល្លឺម៉ង់ណាញោមនឹងហើយអញ្ចឹងសូមចម្រើនពរប៉ុណ្ណឹងហើយអរគុណច្រើនរយៈពេលប្រហែលថ្ងៃនៅតំបន់អនុនេនេះណាញាតិញោមណានឹងហើយសូមអរគុណច្រើនកាយវិការខុសឆ្គងចំណុចណាមួយពាក្យសម្ដីមិនសមរម្យដាក់ញោមញាតិណាម្នាក់សូមញាតិញោមអភ័យទោសដោយក្តីអនុគ្រោះណាញាតិញោមជូនពរជ័យញោមញាតិប្រុសស្រីទាំងអស់គ្នាសូមឲ្យបានសុខបានចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្កបេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង